បាទថាតើពាក់ព័ន្ធជាមួយនឹងពាក្យបាទ à côté de, proche de, près de, non loin de ថាតើវាដូចគ្នាដែរឬទេបាទជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាលា Let Learn French បាទនៅក្នុងវីដេអូនេះដែរខ្ញុំនឹងមកបង្ហាញអំពីបាទប្រភេទបាទ ឃ្លា សម្រាប់ប្រើបាទបញ្ជាក់អំពីទីតាំងដែលជាភាសាបារាំងគេហៅថា les locutions prépositionnelles, les locutions prépositionnelles បាទអញ្ចឹងមានន័យថាគឺជាពាក្យបាទឬមកកន្សោមពាក្យសម្រាប់ដែលយើងយកទៅប្រើបញ្ជាក់អំពីទីតាំងបាទអញ្ចឹងតាក់ទងជាមួយនឹងវីដេអូនេះខ្ញុំនឹងលើកមក4ចំណុចបាទហើយនឹងបង្ហាញអំពីភាពខុសគ្នារបស់វាតិចតួចបាទអញ្ចឹងតាក់ទងជាមួយនឹងទី1អ្នកទាំងអស់គ្នាទី1បាទអញ្ចឹងគឺ à côté de, à côté de បាទអញ្ចឹងយើងយកទៅបូកជាមួយនឹងបាទទីកន្លែងត្រង់ផ្នែកហ្នឹងបាទអញ្ចឹងតាក់ទងជាមួយនឹង à côté de បាទយើងមានន័យថាចិត្តឬក្បែរប៉ុន្តែក្នុងអត្ថន័យថាវាជាប់ស្ទើរតែនឹងជាប់គ្នាតែម្ដងនៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទមានន័យថាវាចិត្តបាទចិត្តសឹងថាវាបាទឧទាហរណ៍ដូចផ្ទះយើងផ្ទះមួយនិងផ្ទះមួយទៀតវាជាប់គ្នាអញ្ចឹងណាអាហ្នឹងយើងហៅថា à côté de បាទអញ្ចឹងឧទាហរណ៍ La banque est à côté de l'école. La banque est à côté de l'école. អញ្ចឹងតាក់ទងជាមួយនឹងកន្លែងចំណុចត្រង់នេះមានន័យថាអូបាទធនាគារនៅវានៅជិតសាលារៀនតែក្នុងអត្ថន័យដែលខ្ញុំនិយាយថាបាទ à côté de មានន័យវាជិតនោះវាជាប់ហ្មងអាហ្នឹងណាបាទនៅត្រង់ផ្នែកហ្នឹងបាទអញ្ចឹងមានន័យវា collé បាទអញ្ចឹងអាពាក្យ à côté de ហ្នឹងបើយើងនិយាយក្នុងចំណោមអាទាំង4ដែលខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាហ្នឹងគឺវាជិតជាងគេនៅត្រង់ផ្នែកហ្នឹងណាអញ្ចឹងទី2អ្នកទាំងអស់គ្នាទី2យើងប្រើ près de ណា près de. Près de ក៏វាមានន័យថាវានៅក្បែរដែរបាទវានៅក្បែរឬវានៅជិតដែរប៉ុន្តែទើបត្រង់ថាបើយើងនិយាយពីរយៈចម្ងាយបាទអញ្ចឹងវាអត់នៅជាប់ដូច à côté de ទេអញ្ចឹង à côté de វាជាប់គ្នាអញ្ចឹងដល់ពេល près de គ្រាន់តែបញ្ជាក់ថាវានៅក្បែរវាអាចថាលង3 4ឬមួយក៏យើងដើរបាទ4 5នាទី10នាទីអីចឹងទៅនៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទអញ្ចឹងជាក់ស្ដែងឧទាហរណ៍ខ្ញុំថាម៉េចនៅត្រង់ផ្នែកហ្នឹងបាទ Ma maison est près de la poste. Ma maison est près de la poste. បាទអញ្ចឹងមានន័យថាបាទផ្ទះរបស់ខ្ញុំនោះវានៅក្បែរអីនៅក្បែរបាទអញ្ចឹងប្រៃសណីបាទបាទប៉ុន្តែតាក់ទងជាមួយកន្លែងចំណុចត្រង់នេះមិនមែនមានន័យថាផ្ទះរបស់ខ្ញុំវានៅជាប់នឹងប្រៃសណីទេបាទអញ្ចឹងមានន័យថាវានៅក្បែរវាអាចថាបានលងប្រហែលបាទផ្ទះអញ្ចឹងទៅឬមួយក៏យើងត្រូវដើរ4 5នាទី10នាទីអីចឹងទៅនៅត្រង់ផ្នែកហ្នឹងហ្នឹងណាតែវាមិនឆ្ងាយខ្លាំងទេក្នុងលក្ខខណ្ឌមួយថាវានៅក្បែរណានៅត្រង់ផ្នែកហ្នឹងបាទមួយទៀតអ្នកនរគ្នាគឺយើងប្រើ non loin de, non loin de បាទអញ្ចឹង non loin de បើយើងមើលអត្ថន័យវា équivalent ជាមួយនឹងបាទ près de ដែរត្រង់ផ្នែកហ្នឹងបាទអញ្ចឹងតាក់ទងជាមួយនឹងការប្រើប្រាស់របស់វា non loin de បាទអញ្ចឹងវាទំនោរទៅរក plutôt à l'écrit បាទអញ្ចឹងមានន័យថាយើងប្រើភាគច្រើនសម្រាប់យកទៅសរសេរដែលវាជាលក្ខណៈបែបផ្លូវការអញ្ចឹងអ្នកនរគ្នាហ្នឹងណាអញ្ចឹងភាសានិយាយគឺយើងអាចនិយាយបានដែរប៉ុន្តែទើថាបើក្នុងករណីយើងធៀបបាទធៀបជាមួយនឹងបាទអញ្ចឹង près de បាទអញ្ចឹងមានន័យថាហ្នឹងវា plus formal វារៀងលក្ខណៈផ្លូវការជាងអញ្ចឹងណាបាទតែបើនិយាយពីអត្ថន័យរបស់វាពាក់ព័ន្ធមួយ non loin de ហើយនឹងបាទអញ្ចឹង près de អត្ថន័យដូចតែគ្នាទេនៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទអញ្ចឹងខ្ញុំឧទាហរណ៍នៅក្នុងផ្នែកនេះបាទខ្ញុំថាម៉េចបាទអញ្ចឹងបាទ Le musée est non loin du centre-ville. Le musée est non loin du centre-ville. បាទអញ្ចឹងមានន័យថាតាក់ទងជាមួយនឹងបាទសារមន្ទីរហ្នឹងវាមិននៅឆ្ងាយពីក្រុងទេត្រង់ផ្នែកហ្នឹងអត់នៅឆ្ងាយពីកណ្ដាលទីក្រុងទេនៅត្រង់ចំណុចហ្នឹងបាទអញ្ចឹងអាចថាមកប្លុកកណ្ដាលទីក្រុងហ្នឹងវាអញ្ចឹងអញ្ចឹងទៅបាទអញ្ចឹងសារមន្ទីរហ្នឹងវានៅក្បែរក្បែរនឹងឯងត្រង់ផ្នែកហ្នឹងបាទអញ្ចឹងអាចថាអូបើយើងដើរបើផ្ទះរបស់យើងហ្នឹងនៅក្នុងទីក្រុងកណ្ដាលក្រុងយើងដើរទៅសារមន្ទីរអាចថាវា2 3នាទី5នាទី10នាទីអីចឹងទៅនៅត្រង់ផ្នែកហ្នឹងវាអត់ឆ្ងាយខ្លាំងទេអាហ្នឹងណាបាទគាត់ថាវានៅប្លុកប្លុកអញ្ចឹងឯងហ្នឹងណាបាទនៅត្រង់ផ្នែកហ្នឹងបាទជាក់ស្ដែងខ្ញុំឧទាហរណ៍មួយទៀតចោះចំពោះបាទ non loin de បាទអញ្ចឹងខ្ញុំអាចថាម៉េចខ្ញុំអាចថា La mairie est បាទ non loin du parc. La mairie est non loin du parc. អញ្ចឹងមានន័យថាបាទសួននៅហ្នឹងបាទអញ្ចឹង mairie បាទអញ្ចឹងសាលាឃុំហ្នឹងបាទវាអត់នៅឆ្ងាយទេអត់នៅឆ្ងាយទេមានន័យយើងដើរបន្តិចដល់ parc ទៅត្រង់ផ្នែកហ្នឹងណាអាហ្នឹងគឺយើងបានអញ្ចឹងបាទចឹងតាក់ទងជាមួយចំណុចមួយទៀតបាទចំណុចមួយទៀតគឺយើងប្រើប្រាស់ពាក្យប៉ុនមួយ proche de, proche de បាទអញ្ចឹងអត្ថន័យរបស់វាក្នុងករណីដែលយើងយកទៅប្រើជាមួយទីតាំងបាទពីព្រោះវាជាការប្រើប្រាស់បាទជាមួយនឹងទីតាំងបានដែរបាទទីកន្លែងអញ្ចឹងអត្ថន័យដូចគ្នា équivalent ជាមួយនឹងបាទ près de, équivalent ជាមួយនឹង non loin de ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងក្នុងចំណោមបាទ près de, non loin de ហើយនិង proche de បាទអញ្ចឹង non loin de វា plus formal នៅត្រង់ផ្នែកហ្នឹងណាបាទ proche de យើងអាចប្រើប្រាស់បាទលក្ខខណ្ឌទី1សម្រាប់និយាយអំពីទីកន្លែងនៅត្រង់ផ្នែកហ្នឹងណាបាទអញ្ចឹងខ្ញុំឧទាហរណ៍ថាម៉េច Ma maison est proche de la gare. Ma maison est proche de la gare. អញ្ចឹងមានន័យថាផ្ទះរបស់ខ្ញុំនេះបាទវានៅអត់ឆ្ងាយពីបាទអឺចំណតបាទអឺរថភ្លើងទេនៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទចឹងមានន័យថាដើរមកបន្តិចហ្នឹងវាដល់ចំណតរថភ្លើងហើយវាអត់ឆ្ងាយខ្លាំងទេហ្នឹងណាបាទតែតាក់ទងជាមួយនឹងបាទ proche de យើងមានសញ្ញាណមួយទៀតយើងប្រើប្រាស់សម្រាប់ relation បាទទំនាក់ទំនងនៅត្រង់ផ្នែកហ្នឹងបាទអញ្ចឹងទំនាក់ទំនងហ្នឹងមានន័យថាដូចជាលយ៉ាងបាទទំនាក់ទំនងគ្រួសារទំនាក់ទំនងមិត្តភ័ក្តិអីចឹងទៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទអញ្ចឹងតាក់ទងជាមួយចំណុចត្រង់នេះខ្ញុំឧទាហរណ៍ខ្ញុំថាម៉េចបាទឧទាហរណ៍ Je suis proche de ma sœur. Je suis proche de ma sœur. អញ្ចឹងមានន័យថាមិនមែនខ្ញុំនៅក្បែរបងប្អូនស្រីរបស់ខ្ញុំទេបាទត្រង់ផ្នែកទាំងបងប្អូនស្រីរបស់ខ្ញុំទេមានន័យថាទំនាក់ទំនងរបស់ខ្ញុំវាជិតស្និទ្ធជាមួយនឹងបងប្អូនស្រីរបស់ខ្ញុំ Je suis proche de ma sœur. ខ្ញុំវាស្និទ្ធស្នាលជាមួយនឹងបងប្អូនស្រីរបស់ខ្ញុំបាទយើងក៏អាចនិយាយបានថា Je suis proche de mes parents. បាទមានន័យថាអ្នកទំនងរបស់យើងជាមួយឪពុកម្ដាយនឹងវាស្អិតរមួតវាជិតស្និទ្ធអីចឹងទៅត្រង់ផ្នែកហ្នឹងហ្នឹងណាបាទអញ្ចឹងចំពោះវីដេអូមួយនេះមានតែប៉ុណ្ណឹងអ្នកទាំងអស់គ្នាបាទជួបគ្នានៅវីដេអូក្រោយទៀត Merci beaucoup. Au revoir.